បើសិនជាខ្ញុំឈ្នះ100លានរៀលទីមួយគឺខ្ញុំយកទៅសងគេហើយនឹងធ្វើផ្ទះឲ្យម៉ាក់ប៉ាខ្ញុំហើយនឹងកើតមុខរបរខ្លួនឯងមួយខ្ញុំបានឈ្មោះម៉ៅមឿនមានអាយុ24ឆ្នាំមុខរបរជាសន្តិសុខស្រុកកំណើតខ្ញុំនៅទីមានជ័យខ្ញុំគិតថាការហាត់ប្រាណគឺផ្ដល់អត្ថប្រយោជន៍ជាច្រើនសម្រាប់រាងកាយរបស់យើង ទីមួយប្រឆាំងនឹងជំងឺផ្សេងផ្សេងៗហើយនឹងធ្វើឲ្យសុខភាពយើងរឹងមាំល្អ ចំពោះកម្មភាពធ្វើតេស្តមុនហ្នឹងទីមួយគឺការហត់ដូចលោតអង្កែបបងលោតទៅមុខទៅក្រោយអាហ្នឹងរៀងពិបាកជាងគេបងដោយសារប្រើកម្លាំងកផ្លូវគឺវាអត់ដែលធ្វើសកម្មភាពហ្នឹងបងខ្ញុំនឹងជឿជាក់ឲ្យប្រឹងអស់ពីសមត្ថភាពរបស់ខ្ញុំដើម្បីយកឈ្នះរង្វាន់100លានរៀលខ្ញុំនឹងតស៊ូឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំដើម្បីយកជ័យលាភីមួយនេះឲ្យបាន ណានឹងក្លាយជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមរថយន្ត Ford Interval 2025បន្តជាច្រើនរង្វាន់ពីក្រវ៉ាល់កំប៉ុងពួរជុល។